នាងខ្ញុំប្រកាសអំណរសូមអ្នកមកស្ការដល់ប្រធារានុធារៈប្រព្រឹត្តអង្គនិងសូមជម្រាបសួរដល់ពុទ្ធបរិស័ទទាំងចិត្តទាំងឆ្ងាយដោយសេចក្តីគោរពរាប់អានជាបន្តនាងខ្ញុំសូមអាននៅបរិឆេទទី8សមណសៈបរិឆេទកំណត់អំពីសមណសៈដោយព្រះមហាវីរយៈធិបរបស់សម្តេចដែលទ្រង់បានបំពេញទាំងផ្លូវព្រះពុទ្ធសាសនាទាំងផ្លូវលោកដែលយើងបានឃើញជាភស្តុតាង សម្តេចក៏បានឡើងសមណសៈជាលំដាប់លំដោយដោយតទៅនេះពុទ្ធសករាជ2410ហាគ្រិស្តសករាជ1906ដល់សម្តេចបានទទួលការតែងតាំងក្នុងសមណសៈជាព្រះបាលសក្យពតិបាលារបស់ព្រះសក្យវង្សនុតវត្តអណាឡោមពុទ្ធសករាជ2406គ្រិស្តសករាជ1907សម្តេចបានទទួល សមណសៈជាព្រះគ្រូសង្ឃៈសថាទីឋានានុក្រមសម្រាប់ថ្នាក់ឯករបស់សម្តេចព្រះសង្ឃរាជព្រះនាមទៀងពុទ្ធសករាជ2475គ្រិស្តសករាជ1906សម្តេចបានឡើងសមណសៈជាព្រះសាសនាសោភ័ណរាជាគណៈកិត្តិយសពុទ្ធសករាជ2484គ្រិស្តសករាជ1946 សម្តេចបានឡើងសមណសៈជាព្រះពុទ្ធឃោសាចារ្យរាជាគណៈទី2 ពុទ្ធសករាជ2488គ្រិស្តសករាជ1944សម្តេចបានឡើងជាសមណសៈជាព្រះពោធិវង្សរាជាគណៈទី1 ពុទ្ធសករាជ2492គ្រិស្តសករាជ1948សម្តេចបានឡើងសមណសៈខ្ពស់បំផុតជាព្រះមហាសុមេធាធិបតីសង្ឃនាយកមហាគណៈមហានិកាយ ពុទ្ធសករាជ2486គ្រិស្តសករាជ1954រដ្ឋាភិបាលសហភាពភូមាបានប្រគេនព្រះឋានៈសម្តេចជាព្រះអគ្គមហាបណ្ឌិតសហភាពភូមាស្របតែមកដល់ពុទ្ធសករាជ2506គ្រិស្តសករាជ1956រដ្ឋាភិបាលសហភាពភូមាបានសូមដំឡើងព្រះឋានៈសម្តេចជាព្រះអភិធិជ្ជមហារដ្ឋគរុនៃសហភាពភូមាទៀត ដែលជាសមណសៈដ៏ខ្ពស់បំផុតមានតែមួយអង្គក្នុងសហភាពភូមាខែកុម្ភៈគ្រិស្តសករាជ1906ហុកសបួនអ្នកនិពន្ធខ្មែរទាំងអស់បានថ្វាយព្រះឋានៈព្រះអង្គជាព្រះអគ្គនិពន្ធអសសៈខ្មែរនិងជាសមាជិកកិត្តិយសនៃសមាគមអ្នកនិពន្ធខ្មែរផងពុទ្ធសករាជ2507គ្រិស្តសករាជ1906សម្តេចព្រះនរោត្តមសីហនុ ព្រះប្រមុខរដ្ឋនៃប្រទេសកម្ពុជាទ្រង់បានប្រោសប្រទានព្រះឋានៈសម្តេចជាសម្តេចព្រះសង្ឃរាជថ្នាក់ទី1 ថ្ងៃទី28ឧសភា1967ទ្រង់បានទទួលសញ្ញាបត្របណ្ឌិតអក្សរសាស្ត្រពេញលក្ខណៈអំពីសម្តេចព្រះប្រមុខរដ្ឋក្នុងនាមមហាវិទ្យាល័យអក្សរសាស្ត្រនិងមនុស្សសាស្ត្រនៃភូមិន្ទសកលវិទ្យាល័យ បរិឆេទទី9ឥសរិយៈបរិឆេទកំណត់អំពីឥសរិយៈយុគ្រឿងឥសរិយៈយុដែលសម្តេចទទួលមានដូចតទៅនេះមេដៃ
Asararat Muni Sarapho Neu Pot Sakrat Pipon Buroy Hok Sok Mui Krik Sakrat Mui Puan Prampun Roy Dok Prampi Me Dai Asararat Prarijia Kana Prarijia Najak Kampujia Neu Pot Sakrat Pipon Buroy Hok Sok Prampi Krik Sakrat Mui Puan Prampun Roy Sam Sopi Me Dai Asararat Damrai Mui Lien Neng Swet Tachat Proteh Lao Neu Pot Sakrat Pipon Buroy Jet Sok Pramui Krik Sakrat មួយពាន់ប្រាំបួនរយសាមសិបពីរមេដៃសេនានៃបណ្ឌិតសភាសធារណៈសាធារណរដ្ឋបារាំងនៅពុទ្ធសករាជ2932គ្រិស្តសករាជ1931មេដៃអសរារិទ្ធដុលាលេឡាស្យុងដនណឺនៃសាធារណរដ្ឋបារាំងនៅពុទ្ធសករាជ2942គ្រិស្តសករាជ1942មេដៃសេនានៃបរិជ្ញាណាចក្រកម្ពុជានៅពុទ្ធសករាជ2005គ្រិស្តសករាជ1948មេដៃសេនាដឡាលេស្យុងដនណឺនៃសហរដ្ឋបារាំងនៅពុទ្ធសករាជ2942គ្រិស្តសករាជ1942មេដៃមហាសិរីវត្តបរិជ្ញាណាចក្រកម្ពុជានៅពុទ្ធសករាជ2505គ្រិស្តសករាជ1960 មេដៃមហាសិរីវត្តសវត្ថារានៅពុទ្ធសករាជ2506គ្រិស្តសករាជ1563មេដៃជាតោបកាដែលជាគ្រឿងអិសរិយយសធំបំផុតក្នុងបរិជ្ញាណាចក្រកម្ពុជានៅពុទ្ធសករាជ2513ដល់3គ្រិស្តសករាជ1969បរិឆាយទី10 ពុទ្ធវុធិបរិឆាយកំណត់អំពីការធ្វើសេចក្តីចម្រើនក្នុងផ្លូវលោកនិងផ្លូវព្រះពុទ្ធសាសនាកិច្ចការឯទៀតរបស់សម្តេចក្រៅពីមុខការខាងសិក្សាដែលសុទ្ធតែមានការប្រយោជន៍ជាសាធារណៈក្នុងព្រះពុទ្ធសាសនានិងប្រទេសជាតិនោះនៅមានច្រើនទៅទៀតនិយាយដោយសង្ខេបគឺចាប់តាំងពីឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2470 គ្រិស្តសករាជ1606មកភ័យ4រៀងមកសម្ដេចបានមកធ្វើការឧបត្ថម្ភវត្តពោធិព្រឹក្សហៅវត្តពោធិយ៉ាងក្នុងសង្កាត់រលៀងកែនស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដែលមានប្រពតលជាប់គ្នានៅសង្កាត់រកាកោះស្រុកកងពិសីខេត្តកំពង់ស្ពឺជាទីជាតិភូមិរបស់សម្ដេចទូចមានសេនាសនៈភ័ណ្ឌតទៅនេះសម្ដេចបានជាវដីជុំវិញវត្តចំនួនជាង 3 ហិកតា ពង្រីកទីវត្តឲ្យធំទូលាយច្រើនជាងពីដើមបានជួយឧបត្ថម្ភលើកថ្នល់ភ្ជាប់ពីថ្នល់ជាតិចូលមកវត្តសូរៈភីនិងពោធិព្រឹក្សរួមចម្ងាយ 3 គីឡូម៉ែត្របានស្ថាបនាវិហារបេតុងអាមេសាលាបលៃរងពុទ្ធិកៈបឋមសិក្សារៀបចំទីវត្តពោធិព្រឹក្សទាំងមូលឲ្យមានទេសភាពសមរម្យតាមសម័យនិយម បានស្ថាបនាស្ពានធំមួយនិងស្ពានតូចមួយសុទ្ធតែបេតុងអាមេឆ្លងស្ទឹងតូចរាងប្រុងប្រទល់សង្កាត់រលៀងកែននិងសង្កាត់រកាកោះបានឧបត្ថម្ភក្នុងការស្ថាបនាសាលាបឋមសិក្សាបំពេញវិជ្ជាសូរិភីពោធិព្រឹក្សបីខ្នងតាំងពីគ្រិស្តសករាជ1948រហូតដល់សាលានេះឡើងដល់ថ្នាក់ឧត្តមឋាន សម្រាប់កូនចៅអ្នកស្រុកជើងវត្តសូរិភីនិងវត្តពោធិព្រឹក្សបានឧបត្ថម្ភឲ្យគេធ្វើថ្នល់លំមួយចាក់គ្រោះបៃក្រៀមប្រើការបានដោយស្រួលបានជីវទី៣ហិកតាកន្លះទុកដាក់ជាសាសនៈសម្បត្តិរៀងទៅបានស្ថាបនាខ្លោងទ្វាររបងអាមេ១បានស្ថាបនាអវៈសថៈសាលាសាលាសំណាក់មួយខ្នង បានចាត់ការឲ្យជីកស្រះមួយទំហំ100ម៉ែត្រ៤ជ្រុងនៅត្រង់ទីថ្នល់បែកចេញពីថ្នល់ជាតិក្នុងសង្កាត់រកាកោះបានជួយឧបត្ថម្ភជីកអណ្ដូងបុកប្រើស្នប់៣កន្លែងបានស្ថាបនាគិលានដ្ឋានមួយខ្នងព្រះសូត្រគ្រឹះមន្ទីរសម្ភពមួយខ្នងដោយបេតុងអាមេបានធ្វើកំពែងបេតុងអាមេបន្តោយ១០០ម៉ែត្រទទឹង៥២ម៉ែត្រ ព័ទ្ធជុំវិញមន្ទីរពេទ្យទាំងពីខ្នងនិងបានស្ថាបនាអាគារកោះភ្នីសំណាក់ក្នុងកំពែងនោះបានស្ថាបនាអាគារបេតុងអាមេពីខ្នងក្រៅកំពែងនោះសម្រាប់គិលានអសាមណៈបានចាត់ការឲ្យលើកទំនប់ទឹកមួយកន្លែង ៦០០ម៉ែត្រទទឹង៨០០ម៉ែត្រដោយសម្តេចព្រះនរោត្តមសីហនុឧបយុវរាជព្រះប្រមុខរដ្ឋទ្រង់សពព្រះទេ
ពីព័ន្ធបួរយហើយបានប្រោសប្រទានព្រះរាជានុញ្ញាតឲ្យលើកទំនុកទឹកនោះបានឧបត្ថម្ភឲ្យវៃយាវាចកនាំដំណាំលើទីដីខាងលើនេះជាប្រយោជន៍ដល់កិលានដ្ឋាននិងប្រសូតគ្រឹះរបស់សម្តេចទឹកក្នុងអាណាគតកាល ស្ថាបនកម្មទាំងនេះនៅក្នុងភូមិស្រែបន្ទាយសង្កាត់រកាកោះបានលះបង់ទីដីមួយកន្លែងដែលសម្តេចបានជាវឲ្យនោះជូនព្រះរាជរដ្ឋាភិបាលឲ្យស្ថាបនាអាគារមណ្ឌលនីតិកម្មប៉ុស្តិ៍លីនិងមន្ទីររាជសហករណ៍ឡាក់បានផ្ដើមកំណត់ធ្វើសមាគមកសាងមន្ទីរពេទ្យព្រះសង្ឃក្រុងភ្នំពេញបានកសាងវិហារវត្តអូណាឡោមដែលជាវិហារធំបំផុត ជាវិហារទាំងអស់ក្នុងប្រទេសកម្ពុជាហើយមានបីជាន់ក្នុងពុទ្ធសករាជ2461គ្រិស្តសករាជ1956បានផ្ដើមកសាងព្រះសក្យមុនីចេតិយនៅខាងកើតស្ថានីរាជាយស្ម័យយានបានទំនុកបំរុងព្រមទាំងចាត់ចែងសាមណនិស្សិតបញ្ជូនឲ្យទៅរៀនឯបរទេសមានប្រទេសភូមាជាដើម បានបង្កើតការសិក្សាធម៌មគ្គវិន័យដើម្បីសិក្ខាកាមក៏របត់ទូទៅពេញប្រទេសកម្ពុជាបានបង្កើតការអប់រំយុវជនដោយសិលធម៌ដែលនៅក្នុងវត្តអូណាឡោមឬវត្តឯទៀតដែលមានយុវជននៅវត្តជាច្រើនអ្នកបានផ្ដើមកសាងជាបណ្ឌិតឋានទីបូជាសពក្នុងវត្តអូណាឡោមដែលមានលោកអ្នកឧកញ៉ាតេជៈតាន់ម៉ៅជាអ្នកចេញប្រាក់កសាងឲ្យកើតមាន ក្នុងប្រទេសកម្ពុជាមុនដំបូងបង្អស់គ្រិស្តសករាជ2563បានផ្ដើមសង់ឧបកថាសាលាសម្រាប់មន្ត្រីសង្ឃដែលនិមន្តមកក្នុងឱកាសអនុសង្ឃវិច្ឆរៈមហាសន្និបាតដើម្បីប្រជុំទទួលភ័ស្តុតាហានិងសម្រាប់ប្រជុំបិណ្ឌដែលកហបតីលីសុងងនឧបាសិកាតាន់ស៊ីប៊ីចេញប្រាក់កសាងបានបង្កើតឲ្យមានការហាត់រៀនប្រឡងសូត្របាតិមកបាលីបានរៀបចំតាំង គណៈកម្មការសង្ឃនិងគណៈកម្មការប្រហោះតាមផ្លូវការគ្រប់វត្តទាំងអស់ដើម្បីរៀបចំទីវត្តឲ្យស្អាតទាំងមានរបៀបរៀបរយតាំងពីឆ្នាំ1653ដល់ឆ្នាំ2060ដរាបរៀងមកសូមអរព្រះគុណនិងអរគុណសូមអរគុណអ្នកស្រីសុជាតារីជីវតរខ្ញុំគណៈខ្ញុំបាទសូមរតនាព្រះភិក្ខុសង្ឃៈសង្ឃរោសែវាសនា ដើម្បីអានរបស់ឆែកទី6ដល់ទី12ខ្ញុំសូមប្រកាសសូមប្រកាសជំរាបសួរថ្វាយបង្គំជូនព្រះរាជរដ្ឋ ខ្ញុំសូមថ្វាយបង្គំចំពោះអង្គធិរជំនួយនិងជំនួយពរចំពោះអ្នកទាំងអស់ដែលសេចក្តីរាប់អានតបប្រាប់តាមពុទ្ធយមរាជយោអព្យកដាលនិងសព្យកដាល ញោមកណាត់មកភៀបនឹងសូមបន្តនៅបរិឆេទទី11និងទីបរិឆេទទី12ស្នាប្រហោះខាងអសសៈនៃសម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃរាជបានកសាងគម្ពីរលិកាជាច្រើនណាស់ទាំងគម្ពីរស្លឹករឹតទាំងសៀវភៅជាពិសេសគឺសៀវភៅដែលសម្ដេចប្រមូលរៀបរៀងនិងសរសេរនិងសៀវភៅដែលត្រង់ ប្រែពីភាសាបាលីជាភាសាខ្មែរសម្រាប់ពុទ្ធបរិស័ទរៀនសូត្រសៀវភៅខ្លះជាសៀវភៅដែលកម្រនឹងធ្វើកើតតាមមានប្រយោជន៍ជាច្រើនណាស់គឺ1វចនានុក្រមមានពិភាក្នុងព្រះសក្ការ2461គឺសក្ការ1917សៀវភៅនេះបានបោះពុំ ជាច្រើនគ្រាមកហើយ2កច្ចាយនុបឋមបកៈវេយាករបាលីភាគ2តាំងពីពុទ្ធសករាជ2462គ្រិស្តសករាជ1918បានបោះពុំច្រើនគ្រាហើយ3កហិបតិបត្តិ
Kanong Putra Sakrat Pipon Buon Roy Hoksap Prabai Kri Sakrat Mui Pon Prabuon Roy Mapai Prabuoy Trau Chia Mui Nung Prea Potam Moni Um So Nung Prea Potipong Otat Tam Bajia Nai Pratikya Pakun Maha Thom Maha Vimala Thom Thom Putra Sasana Padat Buon Samana Vinay Kanong Putra Sakrat Pipon Buon Roy Hoksap គ្រិស្តសករាជ1917ជាមួយនឹងប្រធារៈ2ព្រះអង្គខាងលើនេះ5បដិមកសង្វរៈសង្ខេបសម្រាយពុទ្ធសករាជ1917គ្រិស្តសករាជ1918បានបោះពុំច្រើនគ្រាហើយមានជាភៅឯទៀតជាច្រើនដែលជាបន្តបន្សំ6ការលោកធរបោះពុំដំបូងក្នុងពុទ្ធសករាជ 2500 គ្រិស្តសករាជ 1957 កាលនេះត្រង់តែងកាលនៅជាប្រគូសង្ឃសថា 7 នីយកូ Pamatika kata Putsakrai Pipon Puan Roy Ketsapram Kirisakrai Mwipon Puan Roy Samsapai Prabai Putsakrai Pipon Puan Roy Persapun Kirisakrai Mwipon Puan Roy Sesapui Sampai Banteng Sampai Banteng សុខមង្គលៈគៀថាបលីបច្ចវតប្រពលគៀថាព្រមទាំងប្រែជាសម្រាយផងសម្រាប់សូត្រថ្វាយសមង្គលៈសួស្តីចំពោះបកៈរណាអមចាស់ជីវិតប្របាទសម្តេចព្រះនរោត្តមសីហនុវរ្ម័នប្រពន្ធបពជាខន្តកៈពុស្តាដបជ័យវរៈខន្តកៈពុស្តាដប1 អត្តបទផ្សេងផ្សេងជាច្រើនក្នុងទស្សនវដ្ដីកម្ពុជាសូរិយារបស់ពុទ្ធសាសនាបណ្ឌិតតាំងពីឆ្នាំ1906មកភ័យប្រាំមួយនិងឆ្នាំតទៅមកដែលពុំអាចស្រាវជ្រាវមកដាក់ក្នុងទីនេះបានដោយពេលវេលាមមាញឹកព្រមទាំងអត្តបទធរអតីតជាច្រើនដែលបោះពុំចុះក្នុងទស្សនវដ្ដីពលឺពុទ្ធចក្រ12 បានពិនិត្យនឹងកែសម្រួលពាក្យពេចន៍របស់គណៈកម្មការខេមរៈយន្តកម្មដោយប្រវត្តិជួយឲ្យគណៈកម្មការនេះជារបស់ក្រសួងអប់រំជាតិបានរួបរួមបោះពុំជាភោតសនវដ្ដីសម្រាប់បង្រៀនសិល្បៈផ្នែកមជ្ឈមសិក្សាពេញរៀងរាល់ខែប្រាក់គេមួយសំខាន់ណាស់ ដែលរលឹកឃើញបានរាល់ថ្ងៃគឺព្រះរាជនិពន្ធទំនុកចម្រៀងបទនគររាជសម្រាប់ភ្លេងជាតិខ្មែរត្រង់បាននិពន្ធពីថ្ងៃទី 20 ខែកក្កដាឆ្នាំ 1941 និងទំនុកព្រមទាំងបទសារភញ្ញដែលត្រង់បាននិពន្ធកាលពីឱកាសបុណ្យពុទ្ធសាសនា 2500 ប្រគុណសម្បត្តិនៃសម្តេចព្រះសង្ឃរាជប្រគុណសម្បត្តិនៃសម្តេចព្រះអង្គម្ចាស់ជាច្រើនណាស់ចាត់ហើយសរសេររួមប្រមូលយកចំពោះតែគោលធំៗដោយសង្ខេបមាន 5 យ៉ាងដោយសេចក្តីរៀបរៀងវែកញែកតទៅនេះ1វិរិយភាព ការព្យាយាមក្នុងការសិក្សា 2 បដិភាណបញ្ញា ប្រាជ្ញាវៀងវៃ 3 វេសារចបញ្ញា បញ្ញាធៀវខ្លាអង្អាច 4 ធម្មទេសនាកោសល ធៀបឆ្លៀសវៃក្នុងធម្មទេសនា 4 បនិតសកម្មភាព សកម្មភាពដ៏ប្រសើរ
Ati bay bong rik sik rai jom po kun sampat ni mui ni mui. Mui. Virya piet. Nei sam lak ong ma cha. Dan ma du cha tum thlop ban bong ka tang pi sam lak mien pa chon lo khmeng. Kue tang pi no pe no chia samane da ra pro hot mo kao sam lak mien pa chon chul chul. Khanong pak chum ma bay hai. ក៏នៅតែព្យាយាមអត់មានបន្ទូបន្ថយបញ្ឈប់សេចក្តីព្យាយាមនោះឡើយសូមបីព្រះអង្គមានសមណៈសក្តិដ៏ធំបំផុតជាទីសម្ដេចព្រះសង្ឃរាជហើយក៏ដោយវិរិយភាពនេះប្រែថាសេចក្តីព្យាយាមឬថាប្រឹងប្រែងរាប់ថាជាបារមីមួយរបស់ព្រះពោធិសត្វ ដែលយើងធ្លាប់ចេះដឹងមកហើយហៅថាវិរិយបារមីបណ្ដាទឹកការប្រកបដោយឧបសគ្គគឺធរជាគ្រឿងរារាំងបើមិនច្រើនក៏តិចតែថាបើសេចក្តីព្យាយាមមានកម្លាំងវាខ្លាក៏អាចគូសពីចំពោះឧបសគ្គនេះបានដោយពិតសម្ដេចព្រះសង្ឃរាជទ្រង់មានវិរិយៈធរដ៏មុឹងមាត់បំផុត បានជាព្រះអង្គចេះតែមានជាជំនះសង្កត់ទៅលើឧបសគ្គគ្រប់យ៉ាងបានជាដរាបទោះបីជាព្រះអង្គហត់នឿយយ៉ាងណាក៏ដោយប៉ុន្តែព្រះអង្គមិនសូវចេះអួតអែឡើយករណីណាមួយដែលគេត្រូវធ្វើដោយកាយក្តីដោយវាចាក្តីដោយចិត្តក្តីអាចសម្រេចទៅបានដោយកម្លាំងនៃសេចក្តីព្យាយាមទាំងអស់ អេរិយាបថទាំង4គឺដេកដើរឆ្លងគួយដែលនាំឲ្យសម្រេចប្រយោជន៍ទៅបានក៏ដោយហេតុដោយគុណានុភាពនៃសេចក្តីព្យាយាមនេះដែរសម្ដេចព្រះសង្ឃរាជព្រះអង្គមានវីរិយៈបារមីតបរិបូរណាស់សូម្បីសម្ដេចដែលមានប្រជញ្ញ86ឆ្នាំទៅហើយក៏នៅតែបំពេញកិច្ចការរបស់ព្រះអង្គឥតមានបន្ទូបន្ថយពេលណាឡើយ ដោយយ៉ាងដែលព្រះអង្គចាប់ដើមធ្វើវចនានុក្រមខ្មែរទ្រង់ឥតមានសំចៃកម្លាំងនឹងពេលវេលានោះទេសម្ដេចយកពេលយប់ធ្វើជាពេលថ្ងៃយកពេលថ្ងៃធ្វើជាពេលយប់ខំប្រឹងប្រែងសរសេររៀបរៀងតាំងពីប្រឡប់រហូតដល់ភ្លឺក៏មានលុះត្រង់បានសោយយកគូរួច ចាប់សរសេរតទៅទៀតតទៅនឹងពេលមកដល់1ក៏មានក្នុងរយៈវេលាយប់1សម្ដេចត្រង់បានផ្ទំនៅក្នុងរវាងពួនឬក៏5ម៉ោងតែប៉ុណ្ណោះការប្រព្រឹត្តដោយសេចក្តីព្យាយាមនៃសម្ដេចព្រះសង្ឃរាជនេះគឺជាការកម្រមនុស្សធ្វើបានពេកណាស់ពីបដិធានបញ្ញា ប្រាជ្ញាសំខាន់សម្ដៅយកការចេះដឹងយល់ទូទៅឬការយល់ច្បាស់លាស់ចំពោះហេតុការផ្សេងៗតាមធម្មតាដែលលោកហៅថាបតិភិណបញ្ញានោះសម្ដៅយកប្រាជ្ញាដែលកើតឡើងភ្លាមៗហើយអាចឆ្លើយតបវិញបានភ្លាមៗមិនបាច់គិតគូរអស់ពេលវេលាយូរឡើយ ប្រាជ្ញារបស់សម្ដេចកើតឡើងរហ័សក្នុងពេលដែលគេសួរឬនិយាយឲ្យភ្លាមៗក៏អាចដឹងតនភ្លាមៗនឹកឃើញហើយឆ្លើយទៅវិញក៏ភ្លាមៗដែរហាក់ដូចជាបានគូសដាវទុកយូរហើយប្រាជ្ញាស្មារតីរហ័សវាងវៃប្រកបដោយសមត្ថភាពឆាប់យល់ហេតុការណ៍គ្រប់យ៉ាងដែលអាចនឹងយល់ភ្លាមៗ ដោយអធិប្បាយសង្ខេបមកនេះហៅថាបតិភិណបញ្ញាសម្ដេចព្រះសង្ឃរាជមានបតិភិណបញ្ញានេះបាទបងណាដូចយ៉ាងដែលបានត្រង់យាងទៅកាន់ទីប្រជុំណាមួយដែលមានសមាជិកជន់ពោះហើយគេត្រូវសាកសួរនិយាយពីពាក្យសារជាចាំបាច់ដែលតេតតងមកលើសម្ដេចភ្លាម ត្រង់ក៏អាចឆ្លើយដោះស្រាយតនពេលវិញភ្លាមដែរ 3. វេសារិកៈបញ្ញា
ปัญญาองค์อาจเคลียวคลาเพียบในปัญญาองค์อาจเคลียวคลานี้เกี่ยวกับสัมปัตมวยต่อประสาทระบบมนุษย์ปัญญาระบบสัมปัตประสงค์เกลียดจะเอามาจากระบบยืนรับทายเกี่ยวปัญญามวยต่อปุ๊บปัวอาจโปรดบานทางสัมปัตเมียนเปเบลีเมียนเวสาริกะปัญญากรุกรอนโปรประองปานตบตูล ประกาศเตรียมดอกเตอร์เตี้ยโตขนมประเทศหนึ่งกล่าวประเทศโดยยังสำคัญตรงเยี่ยมต่อการตีประชุมขนมประเทศใดใดใดประอังแตงปันลือไซฮันเดียประกอบโดยปัญญาเคลียวคลาอังอาจได้ตัดหยอกหยอกตอกสลดจมพวกตีประชุมนูไลปัญญาเคลียวคลาอังอาจโดยอัฐอัฐอธิบายสังเขปนี้หาวท้า เวสาระจับปัญญาพูนทอมัติสนาโกสลิยะหรือหาตัดทอมัติสนาโกสลเคลียเวกนองทอมัติสนาเพียบในการเคลียเวกิจรัญญาคือเคลียเวกนองอัปเปิลปะก่อเมียนกนองอัปเปิลปนก่อเมียนเคลียเวกนองอัปเปิลอัตประยอยก่อเมียนกนองอัปเปิลเมียนประยอยก่อเมียน การเชื่อไว้ขนมตีนี้สำหรับโยกแหกกาแต่เมียนประโยชน์จำพวกมนุษย์ขนมปลาจับบอลหนึ่งอาณาจักรแต่หากท่านธรรมติสนาโกศลสำหรับโยกการเชื่อไว้ขนมธรรมติสนาสำหรับประสงค์เกลียดเราเมียนเพียบเชื่อไว้ขนมธรรมติสนาโดยกรุบกรอบธรรมติสนาสำหรับประกอบแต่โดยประโยชน์ตั้งมูลตั้งโปรโลกตั้งโปรโถ อาจบังพลือปุตปารสัตเกียรปรอดอยอลโปรคอโปรเตาอ่อยเชื่อเจ้าโปรเจียสศาสนาหนึ่งประเพณีบาลังปัตตมัติสนาในสำนักพระสังฆเรียกจักตุกทายเกียรมูลฐานมวยดอสดอสดอมแต่อาจบังพลือออยเป็นเกียรปรอดเมียนสิกในพิจิมเมียนจุ่มเรือรึงปังออยปรังเปรงประกอบการเงียบกับออยเชื่อจะโอ อ่อยเมียนโทสามกีมูลมิตรเกี่ยวกับเพียรเราเวียงเกียรศาสนาหนึ่งประเด็จบาลังระบายเยอะดับไปอ่อยปุ๊บปุ๊บกองกลางรองเรืองตาตะวันกุศลธรรมเทศนาในสำนักมอธาเกี่ยวกับธรรมเทศนาตรูลบังพลือบทปารสัตเกี่ยวกับเราอ่อยยลประยอยกรบยางบังพลือตังคุณสมบัติ แต่คุณนบิปัตเกี่ยวกับธรรมเทศนาประกอบโดยมัชชุบายดอกประเสริฐวิเศษอาจดักน้อมจังอ้อบางไฮประโยชน์ไปจากบ้านนั้นประโยชน์อนาคตหาท่าธรรมเทศนาดักพุทธปารสัตอดเนี้ยครวนกรอบล้านประกอบการีดับใบอ่อยเมียนชีวเพียบปุ๊บปุ๊บอ่อยซ้อมกูดอลเกิดติยุประบายเยือนนอร์คเนียเกี่ยวกับเกี่ยวปอรส ระบบประเทศไอเกเรียต่อยแจ้ชื่อจ้าสรลังเจียบศาสนาหนึ่งประริจจะบาลังระบายเยิ้งสมได้ประสงค์เกเรียเมียนธรรมเทศนาโกศลดอกบอริโบธรรมเทศนาระบบสมได้กัวรับอ่านทากีธรรมเทศนายุดยงสรสรองประเกียรปรอดอ่อยเมียนสเตสัมปัจเนียเรื่องปัง บอร์ดโบลันเกียก็ล้านตั้งโปรปฏิจจ์หนึ่งโปรอาณาจักรดับใบอ้อยจักตั้งปีวุ่นเลื่อนโตสมาธิธรรมเทศนาพระสัมฤทธิ์กัวเลือกถ่านเกียรติธรรมเทศนาบัลโลคือประเทศกัมพูชาดังนู้นอ้อยเมียนปรัชญาสมาร์ดายพลุสว่างโรงเรืองลานต่อยปัด แต่อาดอลมาจบบายดอกประเสริฐอ้อยปะเกียบปรดเนี่ยครวนปราณแจ้ช่วยครวนดอยครวนไอ้สำหรับประสงค์เรียกเชียร์ทอมากระทึกมวยประอองอย่างแอ๊กปุ่มเมียนทอมกระทึกนามวยเปรียบสมาร์ตบานเลยทอมาติสนาปีรู้บอกบายประกอบดอยเปียกเป๊กประโยเมียนประเทียนเมียนระเบียบเรียบร้อย มีกำร้องในเปียกเป๊กต่อเทิมเต้าอัดจ่อเคลียร์เคลียร์หันหนึ่งพลังพลดตั้งประกอบโดยอุดดำมักกะเต็ก
Đau chung bố bà yô khnông bà yô bón nâng à nà quốc đô sức rây ạ thịt bài mộc ní hào thà thom mà tít sà nà kò sòl. Pram, bà nê tắc sà ca mập hiếp. Sà ca mập hiếp đọc bà sờ. Ca nghe rô bó sàm đách bà sông kỳ riêng sát tè chì ca nghe miên bà yô đọc ổn đọc ổn đọc chung bố bút bà rà sát. Bùng miên ca nghe nà mùi đè ất bà yô nụ tê. Sống đánh bàn thua bọn xếp xếp chỉ trần ná. Miên cả thân là tiên kia đám. Cả nông chân nằm đi mùi đi mùi bàn thua cả thân bí rư bây vốt. Chỉ riêng rồi chân nằm ất miên khọc khăn lời. Cách ca rộng bó sống đánh sắp tè miên cô đau chụp bố thử lúc sạch ai sóc. Sạch ai chậm rán tăng lục ní. Tăng lục khẳng ngốc đòi bất bạc cọc. Sơn miên phó tăng dàn chép chế bác. Cả nông bởi rít chi chi vô vốt. จูลเวิร์ดบริเชตในบริกีประวัติบริเชตตีพรามตีประมวยหนึ่งตีดับสำหรับมีนประมวยโทรดาตุลุมตุลีสกุโรดาลซาธิรณะจนมันบัดเบียดเปรียบไรใกล้กาแดงเจ๊แต่มีนเจ๊แต่ดาวตุสรวนมันเจ๊ชกมันเจ๊เกียง นู่นแทนแต่เมียนประโยชน์ปุ๊บปุ๊บหาวทางปฏิทักษ์สักกรรมเพียบสักกรรมเพียบพระพุทธศาสนาประสงค์สิริประกอบโดยเฮดพอลออนนะอาจบังไฮจีอุติฮอมวยดับใบบัญเจียกเวรจวนปัญญวันตอนสมัยเจ้าหนึ่งสมัยทำไมแต่ผู้จิตใจเจียตึกทานุกติกาโยกตับรับตาม บ้านโดยเปิดโดยแห่แต่เคยรูปเรียงกิจการพอตังพอตุสในการเงียบรับประสาอย่างนี้พอเติบหาทาปะเนตักสกรรมเพียงการอันยงนับประเด็นกระทรวงเป็นจับนะสมควรอย่างนั้นกระทรวงไปตัว ขยมกระนั้นสมอประกุลเด็กโคสังเกตสังเทโรสังกิสนาปันแต่ยืนขยมบ้านปิจารณาโดยมัด